ជម្រាបសួរបាទអរគុណច្រើនតស៊ីសម្រាប់ការចូលរួមចំណែកធ្វើបទសម្ភាសន៍ជាមួយនឹងភ្នំពេញនៅថ្ងៃនេះហើយសូមពរសិរីណែនាំពីខ្លួនឯងបងបាទជាដំបូងខ្ញុំសូមអរគុណខាងភ្នំពេញរៀលដែលផ្ដល់ឱកាសឲ្យខ្ញុំបានមកចែករំលែកអ្វីដែលខ្ញុំមានហើយក៏អរគុណទៅខាងទស្សនិកជនដែលតែងតែតាមដាន channel ខាងភ្នំពេញរៀលពីអ្វីដែលបាន share ចែករំលែកបញ្ចេញពីភ្នំពេញរៀលបាទអរគុណបាទសូមជួយណែនាំពីខ្លួនឯងផងបាទខ្ញុំឈ្មោះអឹងប៉ោស្រីហើយខ្ញុំកើតនៅភូមិថ្នោតលើឃុំរស័យស្រុកស្រុកសេនថោខេត្តកំពង់ចាមហើយសប្តាហ៍ថ្ងៃខ្ញុំបម្រើការនៅសាលាតិចណូក្នុងនាមជាគ្រូបង្រៀននិងអ្នកស្រាវជ្រាវហើយខ្ញុំបង្រៀនផងខ្ញុំផ្ដល់ជាការអនុវត្តផ្ទាល់នៅក្នុងមន្ទីរពិសោធន៍ទៅសិស្សនៅសាលាហើយក្រៅពីនោះទៀតគឺខ្ញុំជួយទៅក្នុង research project គម្រោងស្រាវជ្រាវនានាដែល sponsor ដោយខាងចៃការខាងបារាំងឬក៏ខាង World Bank ឯផ្សេងផ្សេងដែលខ្ញុំធ្វើការពិចារណាគឺតាក់ទងនឹងជាមួយនឹងការកំណត់រោគគុណភាពទឹកដែលតាក់ទងទៅនឹងមេរោគមាននៅក្នុងទឹកកាកសំណល់រាវទឹកទន្លេហើយនឹងទឹកបឹងជាពិសេសគឺបឹងទន្លេសាបហើយក្រៅពីនឹងទៀតខ្ញុំក៏ជាសមាជិកមួយនៅក្នុង project ដែលតាក់ទងទៅនឹងគេហៅថាប្រសិទ្ធភាពធនធានហើយនឹងផលិតកម្មស្អាតបាទហើយក្រៅពីការងារ professional ខ្ញុំក៏សហការដៃគូជាមួយមិត្តភ័ក្តិរបស់ខ្ញុំដែរដើម្បីរានជា startup មួយបាទបាទអរគុណច្រើនតើតងជាមួយនឹងប្រវត្តិនៃការសិក្សាខ្លះៗរបស់ប៉ោស្រីបាទខ្ញុំចប់បាក់ឌុបនៅឆ្នាំ2007បន្តមកទៀតខ្ញុំតបញ្ញាបត្រនៅសាលាតិចណូក្នុងជំនាញគីមីចំណីអាហារបន្ទាប់ពីខ្ញុំចប់សាលាតិចណូគឺខ្ញុំបានទៅតថ្នាក់អនុបណ្ឌិតនៅប្រទេសសហគមន៍អឺរ៉ុបរយៈពេល2ឆ្នាំបន្តមកទៀតបានខ្ញុំតទៅទៀតតទៅថ្នាក់បណ្ឌិតប៉ុន្តែពេលហ្នឹងគឺខ្ញុំតបណ្ឌិតតែខ្ញុំតនៅខាងប្រទេសជប៉ុនមកលេងវិញបាទបាទបាទអ្វីដែលប៉ោស្រីចងចាំការនៅកុមារភាពបាទវាយូរដែរហើយប៉ុន្តែខ្ញុំអាចនឹកចាំកន្លែងសំខាន់សំខាន់ណាបងមួយចំនួនដូចជាខ្ញុំចាំថាការខ្ញុំនៅអាយុប្រហែលជា6ទៅ7ឆ្នាំអញ្ចឹងណាហើយ6ទៅ7ឆ្នាំគឺជាក្មេងមួយដែលនៅតូចទេប៉ុន្តែណាមួយនៅស្រុកភូមិខ្ញុំនោះគឺស្រុកភូមិមួយដែលជាប់នៅទន្លេមេដៃទន្លេមេគង្គដែរអញ្ចឹងពេលដែលខែវស្សាឡើងម្ដងៗគឺភូមិពីច្រើនគឺលិចទឹកហើយធម្មតាទេតែកាលណាលិចទឹកនោះយើងក្មេងៗវាតាក់ទងនឹងសុខភាពគឺឪពុកម្ដាយយើងគាត់បារម្ភមួយយើងច្រើនប៉ុន្តែហើយគាត់ក៏ព្យាយាមហាមគាត់យើងអត់ឲ្យទៅលេងទឹកលេងអីចឹងណាប៉ុន្តែដោយសារក្មេងនៅជាមួយទឹកវាតែងតែជួយចិត្តលេងជួយចិត្តអីចឹងណាហើយថ្ងៃមួយខ្ញុំជាមួយប្អូនខ្ញុំក៏លួចទៅលេងទឹកចឹងណាទៅលេងទឹកនៅខាងក្រោយផ្ទះឆ្ងាយពីក្រោយផ្ទះដែរចឹងណាហើយទៅលេងទៅក៏ប៉ាខ្ញុំគាត់ដឹងគាត់ដឹងគាត់ទៅតាមរោគាត់ទៅតាមរោហើយគាត់តាមរោគាត់ឃើញពួកខ្ញុំអញ្ចឹងណាហើយពួកខ្ញុំដឹងថាប្រកាសជាគាត់មកដែរអញ្ចឹងធៀមខ្លួនឃើញគាត់មករត់មកដល់ពេលខ្ញុំរត់ទៅខ្ញុំរត់ព្រោះអត់ហ៊ានទៅផ្ទះហើយព្រោះខ្លាចគាត់វាយខ្លាចអីអញ្ចឹងណារត់ទៅផ្ទះខាងម៉ាញពួកនៅសាផ្ទះនៅក្បែរគ្នាដែរទេខ្ញុំរត់ទៅនោះហើយខ្ញុំអត់មកផ្ទះវិញទេដោយសារខ្ញុំខ្លាចមកដល់ផ្ទះនឹងគាត់អាចវាយអីអញ្ចឹងណាអូខេប៉ុន្តែប្រហែលតែជា2 3ម៉ោងក្រោយមកម៉ាក់ប៉ាខ្ញុំគាត់មកប្រាប់ខ្ញុំហ្នឹងថាក៏អត់វាយទៅផ្ទះវិញទៅហ្នឹងបាទហើយជាធម្មតាតាំងពីតូចមកដល់ឥឡូវហ្នឹងក៏ខ្ញុំពួកគាត់អត់ដែរវាយខ្ញុំមិនសូវទៅមិនពាត់ណាបាទអញ្ចឹងហើយពេលនោះក៏ខ្ញុំចាប់ដើមជឿគាត់ថាពួកគាត់អត់ដែរវាយខ្ញុំអញ្ចឹងខ្ញុំជឿគាត់ខ្ញុំក៏ត្រឡប់ទៅផ្ទះវិញគឺដោយគាត់សន្យាក៏អត់វាយទេគឺគាត់ថាគាត់ឲ្យមកអង្គុយនៅលើខែអញ្ចឹងទៅទាំងបងទាំងប្អូនអញ្ចឹងទៅហើយគាត់ព្យាយាមឲ្យជាដំបូលមានវិញគាត់បញ្យល់វិញថាយើងវាទៅលេងទឹកលេងអីអញ្ចឹងវាគ្រូថ្នាក់វាអីអញ្ចឹងណាយើងនៅក្មេងមានតែគេមើលណាគេអីអញ្ចឹងណាហើយយើងស្ដាប់ខ្ញុំស្ដាប់គាត់ហ្នឹងហើយហើយហ្នឹងហើយគាត់អត់វាយមែននិយាយរួមហើយខ្ញុំអ្វីដែលខ្ញុំចង់ highlight គឺចង់និយាយថាចែកគឺខ្ញុំសរសើរពួកគាត់ដោយសារគាត់ប្រើវិធីសាស្ត្រមួយដែលគាត់អត់វាយក្មេងទេគឺគាត់តែងតែវិធីសាស្ត្រត្រជាក់បាទវិធីសាស្ត្រត្រជាក់គឺគាត់ណែនាំឲ្យយល់វិញបាទបាទអញ្ចឹង
ខ្ញុំគិតថាវាជាឧទាហរណ៍មួយល្អសម្រាប់ខ្ញុំហើយក៏ឧទាហរណ៍មួយល្អសម្រាប់សង្គមយើងដែរបើសិនជាយើងព្យាយាមណែនាំក្មេងយើងដល់ប្រើពាក្យសម្ដីបងយើងអត់ប្រើហិង្សាទៅវាយកាលណាយើងវាយបានតែមកយំឯងយំហើយថ្ងៃក្រោយទៅទៀតដែរព្រោះតែបើយើងព្យាយាមឲ្យដំបូងមានគាត់វិញគាត់ស្ដាប់ហើយគាត់អាចកែតែនេះជាបទពិសោធន៍ខ្ញុំណាពូតាំងពីតូចដល់ឥឡូវខ្ញុំអត់ដែរត្រូវពាត់ទេអូខេអូខេសំណាងបាទបាទសំណាងកន្លងមកប៉ោសរីបានទទួលការសិក្សាជាច្រើនទាំងនៅស្រុកខ្មែរក៏ដូចជានៅក្រៅប្រទេសជាច្រើនប្រទេសរហូតដល់ចប់ថ្នាក់បណ្ឌិតបាទបងតើប៉ោសរីធ្វើយ៉ាងម៉េចដែរដើម្បីទទួលបានអាហារូបករណ៍ទៅរៀនតាំងពីថ្នាក់អនុបណ្ឌិតរហូតដល់ថ្នាក់បណ្ឌិតហ្នឹងបាទបាទជាទៅទៅដើម្បីយើងទទួលបានអាហារូបករណ៍មួយវាមានដំណាក់កាលច្រើនក្នុងការដាក់អាហារូបករណ៍អញ្ចឹងហ្នឹងបងអញ្ចឹងខ្ញុំនឹង highlight ដំណាក់កាលសំខាន់ៗដើម្បីយើងឈានទៅដល់កន្លឹះដែលយើងទទួលបានអាហារូបករណ៍វិញអញ្ចឹងណាបាទអញ្ចឹងចំពោះបទពិសោធន៍ខ្ញុំផ្ទាល់ខ្ញុំអ្វីដែលខ្ញុំចាំណាការខ្ញុំរៀននៅឆ្នាំបញ្ចប់នៅសាលាតិចណូហ្នឹងគឺខ្ញុំព្យាយាមរក scholarship មែនតើខ្ញុំរកដោយរកទី1គឺខ្ញុំទៅសួរខាងសាលាធម្មតាសាលាគេមានព័ត៌មានខ្លះឲ្យយើងហើយទី2ខ្ញុំសួរពីលោកគ្រូអ្នកគ្រូហើយទី3គឺខ្ញុំសួរមិត្តភ័ក្តិហើយទី4នោះគឺ Google បាទព្រោះ Google អីក៏មានដែរនេះប៉ុន្តែនៅយើងរកព័ត៌មានណាដែលយើងត្រូវការអញ្ចឹងតើយើងត្រូវការដែលយើងចាប់បាច់យើងរកអាហ្នឹងទៅហើយបន្ទាប់ពីខ្ញុំ search ព័ត៌មានទាំងអស់គ្រប់ចុងជួយហើយចុងក្រោយខ្ញុំបានដាក់ scholarship ចំនួន4ក្នុងពេលតែមួយបាទបាទព្រោះដោយសារខ្ញុំមានរកឱកាសច្រើនអញ្ចឹងឱកាសច្រើនខ្ញុំរកអបបានច្រើនដែរអញ្ចឹងខ្ញុំដាក់ទាំងអស់ហើយនេះបានដាក់រហូតដល់អាហារូបករណ៍ដល់4កន្លែងក្នុងពេលតែមួយពោះពេលនោះគិតថាបើសិនជាយើងដាក់1ក៏ប៉ុណ្ណឹងបើយើងដាក់4វាអាចជាប់ហើយក៏1 2អញ្ចឹងទៅគឺយើងអាចមានការសម្រេចចិត្តផ្សេងទៀតបាទបាទអញ្ចឹងខ្ញុំដាក់ដល់4ហើយនឹងជាលទ្ធផល4ហ្នឹងទៅប្រទេសណាខ្លះដែរ4ហ្នឹង3ទៅខាងទៅខាងអឺរ៉ុបខាងបារាំងហើយ1គឺទៅខាងហ្វីលីពីនបាទហើយជាលទ្ធផលគឺខ្ញុំជាប់3ទៅដល់ final round ណាដល់គេសម្ភារអីអស់ហើយគឺយើងជាប់ថាចាំតែយើង confirm ចុងក្រោយគឺយើងបានហើយបាទបាទហើយ1ខ្ញុំជាប់ទៅដល់វគ្គ interview ប៉ុន្តែបន្ទាប់ពី interview ក៏ fail ទៅវិញបាទអញ្ចឹងក្នុងចំណោម3ដែលខ្ញុំជាប់ហ្នឹងគឺខ្ញុំត្រូវតែសម្រេចចិត្តថាជើងជឿជើង1ព្រោះយើងអាចយកទាំង3បានទេបាទអញ្ចឹងហើយចុងក្រោយខ្ញុំជ្រើសរើសយក scholarship 1ដែលបានការគុតគងពីសហគមន៍អឺរ៉ុបគេហៅថា Erasmus Mundus បាទដែលខ្ញុំត្រូវទៅរៀន master ផ្នែកខាងការគ្រប់គ្រងគុណភាពចំណីអាហាររយៈពេល2ឆ្នាំបាទបាទហើយ scholarship ហ្នឹងគឺគេឲ្យយើងតម្រូវរៀនយ៉ាងតិចពីប្រទេសក្នុងអឺរ៉ុបអញ្ចឹងយើងអាចជើក្នុងករណីខ្ញុំជ្រើសរើសមួយឆ្នាំដំបូងខ្ញុំរៀននៅបារាំងកន្លះឆ្នាំមួយទៀតខ្ញុំរៀននៅអ៊ីតាលីហើយកន្លះឆ្នាំចុងក្រោយខ្ញុំទៅធ្វើសាសនានៅជប៉ុនកន្លះឆ្នាំបាទហ្នឹងជាអ្វីដែលខ្ញុំឆ្លងកាត់ក្នុងការដាក់ scholarship បាទហើយក្នុងការដាក់ scholarship ខ្ញុំគិតថា scholarship ច្រើនណាបាទសម័យតដល់មកដល់ឥឡូវហ្នឹងច្រើនជាងមុនទៀតវាមានឱកាសច្រើនមែនតើប៉ុន្តែទោះជា scholarship មានច្រើនប៉ុន្តែខ្ញុំគិតថា process ក្នុងការដាក់ scholarship គឺស្ដៀងគ្នាឯងបាទស្ដៀងមិនទៅបាទស្ដៀងដោយសារ process ក្នុងការដាក់ឯកសារឬក៏មាន criteria ផ្សេងៗគឺស្ដៀងគ្នាភាគច្រើនគឺយើងត្រូវតែបំពេញ application form មកគេបាទបាទបន្ទាប់ពី application form យើងបំពេញហើយយើងត្រូវតែផ្ដល់ឯកសារមួយចំនួនដល់គេត្រូវការទៀតដូចជាអីគេ CV បាទ motivation letter បាទ proposal ឬក៏ recommendation letter ហ្នឹងអាហ្នឹងរឿងដែលយើងត្រូវ submit ឲ្យគេបន្ទាប់ពីយើងរៀបចំឯកសារអស់ហ្នឹងហើយយើងអាច submit ឲ្យគេបានតាមរយៈវាតាមប្រភេទ scholarship ខ្លះគេតម្រូវឲ្យយើង apply តាម online ខ្លះគេឲ្យយើង apply តាម email ខ្លះទៀតយើងឲ្យ submit ជា hard copy បាទបន្ទាប់ពីយើងដំឆ្លងដំណាក់កាលយើងរៀបចំយើង submit ឯកសារឲ្យគេអស់ហើយគេនឹងកឆែកមើលគេឲ្យគេនឹងឆែកមើលចឹងនឹងថាយើងអាចជាប់ទៅ scholarship គេអត់ចឹងណាបាទបើសិនជាយើងជាប់ឬក៏ធ្លាក់គេនឹង inform មកយើងវិញថាយើងជាប់ឬក៏ធ្លាក់បើសិនជាយើងជាប់ក្នុងវគ្គ screening ដំបូងតាក់ទង application របស់យើងគេនឹងឈានចូលទៅដល់ដំណាក់កាលទី2គឺការ interview បាទការ interview នោះទៀតគឺគេអាច interview យើងតាម Skype បាទការជំនន់ខ្ញុំណាតាម Skype ឬក៏ពេលខ្លះគេអាច interview តាមទូរស័ព្ទពេលខ្លះអាចមកជួបគេ face to face យើងជួបគ្នាហើយយើងនិយាយមួយគេអញ្ចឹងទៅបាទអាហ្នឹងចំពោះយើងនិយាយពីដំណាក់កាលនៃការ
đại application form interview hay bắt đầu bị dương interview hay bớt sân chia dương job kia năng inform dương ai thay dương job năng tập bị dương job dương ai giải điệp job lại cái sáng ai chấp đam apply visa ai dương từ từ riêng bắt đầu thì từ bắt đầu đam bay succeed năng scholarship năng vì mình có lựa chọn đam bay bằng gì mình có lựa ích là thế chụp bùa mặt tệ nhưng bắt đầu là vậy là nhầm chọn cá đấy không bạn bạn tìm mùi tệ tần năng dương thở tại miền education background dương strong thì bạn thứ thứ mấy đam bay dương bạn miền education background cứ dương thở trẻ tại dương thở trẻ hiệp trong luôn dương tục môn hiệp trong luôn việc nã cứ đôi dương để lo kê xong vậy từ tới cứ thở study hard bạn mình thầm ta hát nó cứ thở smart tiệt vừa ta hát cái ở cái được thở smart này vừa smart đam bay smart đam bay từ tu bán phần tu lo nó không thẹn cái này dương bạn phần tu lo nó không thẹn không cả đại scholarship cứ dương biến ạt tập hiệp nhóm kết thai với miền ạt tập hiệp của không cả đại kỳ từ tù dương này hay khéo bị strong background nhóm kết thai với miền cho nó xây tiệt đôi chia nẹt đại đại scholarship dương cua tại dù bị cô bầm nón luôn này cho bà hay nâng cô bầm nón lấy tập hết hạt con này cho bà bữa sân chơi dương score luôn này cho bà dương score hạt con này cho bà dương riệp chóm ai cả xa bài bọt em xem xinh cứ đồng rơi từ requirement bao kìm một chứng vì chỉ advantage mùi sản nhập dường chỉ cần bây giờ mùi chỉ cần bây giờ hay cái ta bắt đầu xóm cứ tập trung từ năng experience tập trung bọt bị sao với sân chơi dường mình bọt bị sao khang mình thầm ta skill dường ấy bọt bị sao tập trung từ năng social activity em xem xinh dường một lần thì em xem xinh bạn các smart chất em xem xinh cô bị chỉ advantage mùi sản nhập dường này hay đấy bạn chưa cả smart chất miễn là sống khăn chỉ chụp lại mùi này scholarship đấy bạn phú vì bằng hai pi chờ đặc lẽ cái nào bằng mình được dương đấy và bữa sân chỉ kế an với cái thà dương chỉ mình được active trong sân cung mình được đại chỗ chất chui sân cung mấy chớn vì ai chỉ cần lương mỗi đã tia nhà rom cái rồi có ai chỉ đặt phần tụ ở dương chớn này chẳng thể anh ấy chỉ phù nhom kết đó nào bằng bạn hay ở vậy đạp xây chứ nó cứ tạ tông từ nâng carry trong cv hay nâng motivation letter chắc bạn nhom vậy thà ở dương dual piece objective này scholarship ở kia cho bạn bạn sẽ dừng vô là cho bạn hãy dừng riêng cho mà motivation letter dừng và xây dừng ná ôi viết si trong vạn trong mũi nhỏ vậy để kế chọn bạn nhưng vừa xanh dưới kia an và dừng móc kia kết thả dương chia mà nữ đã miền plan miền motivation ấy là nó không cả chọn riêng từ mục ấy to tiết chẳng hết bạn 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 hay khẽ bình năng tiết cứ nhau miền chẳng nó xây mũi tiết đại đại sống khán đó bọn nhưng đăng xé vậy ca đặt scholarship vì nhóm đối nhóm highlight vì khẳng lớn cứ vì process sử dụng khả nhiên vì mình khó khăn nhiều mà này chẳng hay cả hay ở vậy đời sống khăn để nhóm trong đào đòm chứ kiến cứ cả đặt scholarship và mình ở lùi và hay sử dụng khả nhiên tiệt hay vừa xanh thì dừng đặt muối có một phần đằng đặt bóp của một phần đằng này chẳng rừng ấy dừng mình chẳng này về phương viên thì ta phụ viên free vì mình ấy hay vừa xanh chia dừng thét cô dừng bán bóp bị sáu chờn mà vinh này, đời sau khi comment ấy mà dương với những ai improve khuôn ấy hay những ai họ cạp xây mùi tiệt khẻ bình nặng và nhưng cực thà dương mình cua khai à fail giờ vào dưới cái bà ra cháy mà thà dương chi dương hiến bà ra cháy nằm bởi chục cháy thì vẫn phải dự lọ chìa bạn lẽ cái này bị xe ở bó bao xí trong này đây để ai cho bà rủ có bay cái nông phê tại mùi khá là riêng anh ủng nụ bạn và đối với nhóm highlight pi môn tích tác cứ tập trung từ năng education background mà dương của dương hiện nơi pi không có mỗi nhóm cho pu nhóm to cứ nhóm tài từ kịch thành nhóm chọn man scholarship từ khẻ dương miền bầm non là dương miền từ kịch dương miền bầm non tài từ kịch cả là dương miền bầm non kịch dương thử miền planning luôn này dương thử thứ mất riêng không thạ hay ban chậm nát thạ là o cả là dương miền chậm nát thạ là o được không thạ ấy hay cúp xong năng cầm rớt pizza dương anh từng chui chết cứ dương ai đặt vị tới cứ nhóm cơ thể vì miền potential của đặc kiện năng ạc sập dương á nè bạn ok thế tôi chỉ muốn nâng ca đại bản lòng đã bay từ tour ban bản tụ khắp bùa làm bắp sau bao giờ ta cô điệp trăm luôn chẳng mấy đấy đã bay từ tour ban ca bản lòng nước ban bản tụ khắp bùa chụp bùa nhóm p để nơi không thân ạ riến p khu về riến máu dương thời tập chi diêm thom nát khu về riến riến chớ nè và tay dương thời tập chi diêm chậm nói tầm khăn á đại quạt trong deliver mà gì thom nát pi mau nhé quạt và quạt chi mình chậm nói tầm khăn nào cái này
យើងយើងព្យាយាមទៅរៀនពេលព្រឹករៀនពេលថ្ងៃហើយពេលយប់ឡើងត្រូវតែយកអាហ្នឹងយកមក review ខ្លួនឯងវិញreview ហើយយើងត្រូវតែ note ចេះកត់ត្រាទុកកំណត់កត់ត្រាទុកកន្លែងណាសំខាន់ទុកក្នុងសៀវភៅយើងហើយពេលប្រឡងងាយស្រាប់យើងឯងយើងតែ review អ្វីដែលយើងកត់មកគឺយើងឆាប់ចេះហ្មងតែបើសិនជាយើងចាំដល់ចិត្តដល់ថ្ងៃប្រឡងស្រាប់តែយកមកមើលទាំងអស់ខ្ញុំគិតថាយើងពិបាកនឹងប្រឡងបញ្ជ័យមកគេដើម្បីបានពិន្ទុខ្ពស់ហ่ะបាទនេះជាវិធីសាស្ត្រដែលខ្ញុំមិនមែនធ្វើតែនៅថ្នាក់វិទ្យាល័យមិនមែនធ្វើតែនៅក្នុងថ្នាក់រៀននៅបញ្ញាបត្រទេសម្បីតែពេល master ក៏ខ្ញុំធ្វើអញ្ចឹងដែរបាទអញ្ចឹងខ្ញុំអាចប្រគួតប្រជែងជាមួយគេផ្សេងទៀតបានបាទអូខេបាទផ្សោតបន្តិចទៀតតកតងជាមួយនឹងការដែលធ្វើតេស្តដូចជា TOEFL ឬក៏ IELTS តើការគួរតែត្រៀមខ្លួនដើម្បីអ្វីខ្លះដើម្បីទទួលបានបន្ទុកល្អតកតងជាមួយ IELTS ឬក៏ TOEFL បាទខ្ញុំនិយាយ experience ផ្ទាល់ហ្មងទៅបងក៏ប៉ុន្តែខ្ញុំមិនមែនជាអ្នកដែលទទួលបាន TOEFL ល្អទេបាទខ្ញុំកម្រិតភាសាអង់គ្លេសខ្ញុំនិយាយត្រង់គឺអត់សូវជាប៉ាកែដូចគេប្រមាណទេបាទបាទប៉ុន្តែខ្ញុំអាចនិយាយត្រឡប់ back ទៅអ្វីដែល experience ខ្ញុំដំបូងណាបាទពេលដែលខ្ញុំចេញពីស្រុកមករៀននៅភ្នំពេញដំបូងណាដល់កាលនោះខ្ញុំចូលមកថ្នាក់ទី10ទី10វាធំណាស់ហើយប៉ុន្តែពេលនោះយើងអង្គភាសាអង់គ្លេសអញ្ចឹងគឺយើងអត់មានអីយើងអត់ចេះមកសឹងតែកម្រិតវានៅទាបមែនតើហើយក៏ហើយជីវភាពពេលនោះក៏มันមានលុយអីច្រើនទៅរៀនសាលាថ្លៃថ្លៃដែរអញ្ចឹងហើយព្យាយាមទៅរៀនសាលាគេហៅ Newton ទីឡាយណាហើយទៅរៀននៅ Newton ទីឡាយយើងរៀនកម្រិតដំបូងយើងចូលទៅក្នុងថ្នាក់យើងទៅរៀនមួយក្មេងៗព្រោះពីច្រើនក្មេងៗដែលគាត់រៀនពីដំបូងដំបូងអញ្ចឹងណាព្រោះអ្នកនៅពេញពីច្រើនគេចេះគេអីច្រើនជាងយើងអញ្ចឹងយើងទៅរៀនមួយក្មេងៗហើយយើងមានអារម្មណ៍ថាយើងធំជាងគេអញ្ចឹងមានអារម្មណ៍ថារៀនខ្មាស់គេដែរប៉ុន្តែខ្មាស់មិនខ្មាស់គឺបើយើងអត់ចេះហើយយើងត្រូវតែរៀនអញ្ចឹងហើយពេលពេលនោះមកខ្ញុំចាប់ដើមរៀនតិចតិចអញ្ចឹងណាបងហើយក្រៅពីរៀននៅសាលាហ្នឹងគឺខ្ញុំរៀនគូម៉ោងគូនៅតាមកន្លែងសាលាជ័យតាវីម្ដុំបាក់ទុកហ្នឹងប្រហែល2ម៉ោងមួយថ្ងៃអញ្ចឹងទៅដើម្បីអភិវឌ្ឍខ្លួនឯងតាក់ទងភាសាអង់គ្លេសអត់ចោលគាត់ថារៀនតិចតួចបន្ថែមហើយក្រៅពីហ្នឹងគឺព្យាយាមរៀនខ្លួនឯងបាទហើយបើយើងតាក់ទងនឹងការរៀបចំរៀនត្រៀម TOEFL ហ្នឹងគឺខ្ញុំទិញសៀវភៅពួកគេមាន guideline សភៅគេមាន guideline យើងធ្វើម៉េចរៀបចំម៉េចដើម្បីរៀបចំសំណាក់ប្រឡង TOEFL អញ្ចឹងណាហើយយើងធ្វើតេស្តឲ្យបានច្រើនពួកគេមានសភៅគេមានធ្វើតេស្តស្តៀងហ្នឹងយើងអាចអនុវត្តធ្វើតាមហ្នឹងទៅយើងនឹងអាចឈានទៅការប្រឡងបានតែបើថាឲ្យប្រឡងបានពិន្ទុខ្ពស់ហ្មងខ្ញុំគិតថាខ្ញុំអត់បានពិន្ទុខ្ពស់ព្រោះខ្ញុំអត់សូវជាប៉ាកែប្រមាណទេខ្ញុំបានមកធ្វើកម្រិតពិន្ទុយកបានអូខេបាទ